ផលប៉ះពាល់នៃការប្រើប្រាស់កាសនិងស្វែងយល់ពីវិធីការពារការប្រើប្រាស់កាសគឺជាមធ្យោបាយដ៏ពេញនិយមសម្រាប់មនុស្សបច្ចុប្បន្នក្នុងការទំនាក់ទំនងគ្នានិងស្ដាប់បទចម្រៀងជាដើមប៉ុន្តែលោកអ្នកត្រូវដឹងថាការប្រើប្រាស់កាសអាចមានផលប៉ះពាល់ជាច្រើនដល់ត្រចៀកនិងខួរក្បាលដូចជា 1. ហឹងត្រចៀកការប្រើប្រាស់កាសអាចបណ្ដាលឲ្យមានការខូចខាតក្នុងបំពង់រាងគូទខ្យងដែលបង្កឲ្យមានការបង្កើតរំញ័រឬសំឡេងនៅក្នុងត្រចៀកឬក្បាលហើយនាំឲ្យមានអាការៈហឹងនៅក្នុងត្រចៀក 2. វិលមុខនៅពេលដែលលោកអ្នកកំពុងប្រើប្រាស់កាសនៅក្នុងត្រចៀកវាបានរុញច្រានសម្ពាធទៅតាមរន្ធត្រចៀកដែលអាចបណ្ដាលឲ្យលោកអ្នកមានអាការៈវិលមុខធីងធូង 3. ឆ្លងមេរោគកាសត្រចៀកអាចបណ្ដាលឲ្យមានស្ទះចរន្តខ្យល់ចូលក្នុងត្រចៀកដែលវាអាចបង្កើនឱកាសនៃការរីករាលដាលបាក់តេរីផ្សេងៗនៅក្នុងរន្ធត្រចៀកហើយអាចបង្កឲ្យមានផលប៉ះពាល់ដល់ខួរក្បាល 4. ប៉ះពាល់ខួរក្បាលរលកអេឡិចត្រូម៉ាញេទិកដែលកាសត្រចៀកបង្កើតឡើងអាចមានផលប៉ះពាល់ដល់ខួរក្បាលនិងបង្កឲ្យមានផលប៉ះពាល់ដល់ការបញ្ជូនសញ្ញាពីត្រចៀកទៅខួរក្បាល 5. ពិការភាពការស្ដាប់សំឡេងក្នុងកម្រិតខ្ពស់និងយូរពេកអាចបណ្ដាលឲ្យមានផលប៉ះពាល់ដល់រោមញ័រនៅក្នុងត្រចៀកដែលអាចបង្កឲ្យពិការត្រចៀកតែម្ដងដើម្បីជៀសវាងពីបញ្ហាទាំងនេះលោកអ្នកគួរអនុវត្តតាមគន្លឹះដូចជា 1.កាត់បន្ថយការប្រើប្រាស់កាស 2. កំណត់កម្រិតសំឡេងឲ្យបានសមស្រប 3. សម្អាតកាសជាប្រចាំដើម្បីបង្ការបាក់តេរីផ្សេងៗ 4. ប្រើប្រាស់កាសដែលការពារសំឡេងពីខាងក្រៅបានពេទ្យយើង We make your hospital smarter and closer with your patients